យបងប្អូនហើយកីឡាករបង្គោលខៀវនេះបាទទឹមតែឡើងជើងទេបាទថាសរុនបងប្អូនហើយលុតថាសរុនដល់ហើយចង្វាក់វាយរបស់គាត់ឈើវាយឈើម៉ាត់ដូចបដសកលចឹងបងប្អូនមិនតសាមិនបានទេកីឡាករម្នាក់នេះល្អទាំងព្រមទាំងកែងទាំងជង្គង់ទាំងម៉ាត់គឺម៉ាត់សំណុំរបស់គាត់តែម្ដងបងប្អូនបើបងប្អូនចង់ដឹងសាច់រឿងច្បាស់កុំភ្លេចចូលរួមទស្សនាបន្តពេញទាំងអស់គ្នា អូយបាទឯងបាទវាយស្នាមតែជួយរបស់បាដាគាត់ជួយក្រពីថាសរុនអកកែជួយពីបាដាសរុនតែអត់ជឿទេគាត់ជឿក្រោមរបស់ថាសរុនគាត់ជួយពីរដ្ឋបាដាអ្នកពុតបៃពូនទៅពីបាដាបាទបាដាដើរចូលទៀតបោះជង្គង់ជង្គង់ចេញកែរបស់បាដាស្នាមទៀតគាត់ជួយពីថាសរុន បាដាជ្រុងទៅទៀតហើយវាយបានឆ្វេងដល់មួយទៀតវាយស្ដាំថែមឆ្វេងទៀតពីរិទ្ធបាដាអត់នៅក៏មិននៅជុំគោករបស់បាដាកែងបរត់គាត់ជើងក្រោមពីថាសរុនគាត់ឆ្វេងបាទពីបាដាបាទតើហើយកែងចាប់បាក់ស្ដាំមួយទៀតរបស់រិទ្ធបាដាបាដាជាប់បានឆ្វេងមួយទៀតវាយស្ដាំថែមឆ្វេងរបស់បាដាឆ្វេងឆ្វេងស្ដាំរបស់បាដាទាត់សងវិញរបស់សរុនបាទបាដាបាដាស្លាយវាយឆ្វេងថែមស្ដាំចាប់ជង្គង់ស្ដាំមួយទៀតរបស់បាដាវាយសងវិញពីថាសរុនអវាយស្ដាំថែមឆ្វេងទៀតបាដាបាដាបាដាតាមតាមទៀតទាត់ស្ដាំមួយទៀតពីរិទ្ធបាដាវាយឆ្វេងពីបាដាថែមបាទសរុនដើរជួលម្ដងទាត់ជើងក្រោមស្ដាំមួយពីថាសរុន បាទបាដាថយផតធាបាកាត់មួយពីបាដាគាត់ជើងក្រោមពីតាស្រុតវាយក្រោមសងវិញរបស់រដ្ឋបាដារដ្ឋបាដាវាយពូទៅពីដៃចាក់ជង្គង់មួយទៀតស្ដាមអូយប៉ៅបាទបាដាទៅទៀតគាត់ឆ្វេងពីតាស្រុតវាយឆ្វេងទៀតជង្គង់របស់បាដាជង្គង់របស់តាស្រុតជង្គង់របស់បាដាជង្គង់របស់បាដាអត់លាយមិនលាយលាយបាដា បង្គោលស1 2 3បង្គោលស4 5 6 7 8 9 10